ការតខ្សែភ្លើងម៉ាស៊ីនត្រជាក់ inverter អញ្ចឹង inverter មានថាកន្ទុយក្រោយវាមានមានបតកន្ទុយក្រោយវាហើយខ្សែវាមានចាប់ពី2 3សរសៃឡើងលើ3សរសៃ4សរសៃបាទអញ្ចឹងនេះក្បាលមុខម៉ាស៊ីនត្រជាក់គេហៅ indoor unit ឬក៏ក្បាលមុខឬក៏កញ្ច្រែងត្រជាក់បាទខាងនេះកន្ទុយក្រោយម៉ាស៊ីនត្រជាក់ហៅ outdoor unit ស្គាល់កន្ទុយក្រោយទេបាទកន្ទុយក្រោយក្រោយត្រជាក់ ដៅហើយចុះខាងមុខចេះចេះតែពេលបើកទេណាអត់បើកអត់ជាណាហើយអញ្ចឹងរបៀបតទីមួយយើងរកប្រភពភ្លើងចូលសិនអញ្ចឹងប្រភពភ្លើងចូលយើងអាចរកមើលកន្លែង disjoncteur មេឬក៏ព្រីភ្លើងឬកន្លែងណាដែលមានប្រភពភ្លើងធំភ្លើងធំមានថាចរន្តធំណាមិនមែនតុងចង់ធំទេអញ្ចឹងភ្លើងវា220វ៉ុល AC បាទបាទណាអញ្ចឹងពេលយើងតតពីណាតតពី disjoncteur មេក៏បានតពីគ្រីក៏បានតពីណាក៏បានអត់តែមានប្រភពភ្លើងចូលពេលយើងតមកធ្វើម៉េចកុំភ្លេចដាក់ disjoncteur មកក្របផងបាទហើយ disjoncteur កន្លែងនេះយើងចង់ដាក់1 P ក៏បាន2 P ក៏បានអត់ដាក់3 P ណា1 P ក៏បាន2 P ក៏បានស្គាល់2 P អត់2 P មានន័យថា disjoncteur 2ចាប់គ្នាមែនទេបាទណាយើងដាក់មកដាក់ disjoncteur នឹងចាប់គ្នាមក2 P មកឬក៏1 P ចឹងមកអញ្ចឹងបើយើងដាក់1 P កន្លែងនេះយើងដាក់ខាងហ្វាអត់ដាក់ខាងនៅទេណាតិចតិចយកអា disjoncteur នេះមកចាប់ខាងនៅគឺឆក់គឺឆ្លងណាអញ្ចឹងយើងចាប់ខាងហ្វាអញ្ចឹងដើម្បីដឹងថាហ្វាឬនៅយើងទៅវាស់បិចបិចភ្លើងយកបិចភ្លើងទៅចានេះចាកន្លែងប្រភពភ្លើងនេះបាទបាទខាងណាភ្លើងមានខាងហ្វាអញ្ចឹងខាងភ្លើងយើងធ្វើម៉េចចូល disjoncteur ហ្នឹងសម្រាប់ disjoncteur 1 P តែបើ2 P ឬក៏2ប៉ូលចូលណាក៏បានដែរអត់ប្រកាន់ទេព្រោះយើងបិទបិទទាំងអស់មែនទេបិទបិទទាំងអស់បើបើទាំងអស់បាទនេះបាទជាទូទៅគេប្រើ1 P ប៉ុន្តែយើងល្អប្រើ2 P ទៅល្អបាទអត់ទេមែនទេភ្លើងភ្លើងតែមួយទេបាទមានបាទមានភ្លើងគឺហ្វាអញ្ចឹងហ្វាចូល disjoncteur នៅអត់មានភ្លើងទេអញ្ចឹងនៅអាចកង់ direct ក៏បានតែបើយើងមាន2 P យើងអត់ខ្វល់ទេយើងលុកចូលឡើយមែនទេចូល2ចេញ2ទេបាទចេញមកចេញមកម៉ាស៊ីនអញ្ចឹងម៉ាស៊ីនត្រជាក់វាមានភ្លើងចូលវាដាក់ power ឬក៏ LN ឬក៏លេខ1លេខ2គេចឹងគេដាក់ LN ចឹង L ហ្នឹងមានន័យហ្វាអាហ្នឹងខាង neutre អក្សរ G នេះមានថាម៉ាស់ដីចឹងម៉ាស់ដីនេះបើផ្ទះគេមានយើងដាក់ឲ្យគេតែបើផ្ទះគេអត់មានទេយើងមិនបាច់ដាក់ក៏បានដែរបាទដែរតែបើមានតបាទតខ្សែចេញពីព្រីគេមកចេញពីប្រភពភ្លើងគេមកចឹងប្រភពភ្លើងគេបើថាគេរៀបម៉ាស់ដីគឺមានម៉ាស់ដីមាន3អាស័យមានម៉ាស់ដីមកជាមួយដែរបាទណាប៉ុន្តែពេលច្រើនអត់សូវមានទេបើតាមអាគារគេសង់ដែរគឺមានបាទដែរបាទអាគារធំធំដូចតែមានទេបើតាមផ្ទះអត់មានទេចឹងម៉ាស់ដីនេះវាការពារការឆ្លងចរន្តអូម៉ាឆ្លងចរន្តអីវាស្រូបទៅដីអស់បាទមិនមែនយើងតខ្លួនឯងអានេះអានេះមែនគេតមកស្រាប់ហើយយើងគាត់ភ្ជាប់អាខ្សែហ្នឹងទៅខ្សែខ្សែគេខ្សែប្រព័ន្ធគេតែបើគេអត់មានក៏អត់បញ្ហាដែរយើងមិនបាច់ចាំទៅតអីណាព្រោះយើងមិនជាងភ្លើងយើងជាងម៉ាស៊ីនជាមែនទេបាទអញ្ចឹងយើងរៀបតាមម៉ាស៊ីនជាអីគេទៅអញ្ចឹងពេលច្រើនខ្សែខ្សែវាចេញពេលម៉ាស៊ីនខ្លះវាមានកន្ទុយខ្សែឲ្យយើងតម៉ាស៊ីនខ្លះអត់មានកន្ទុយខ្សែយើងទេម៉ាស៊ីនខ្លះគឺគេដាក់ដូមីណូយើងតមាន LN យ៉ាងដែរបាទអាជីនេះចាប់មួយតួបាទណាអញ្ចឹងបើមានបើមានដូមីណូយើងតខ្លួនឯងតែបើបើមានកន្ទុយខ្សែយើងចំណាំខ្សែខ្សែពួរត្នោតហ្វាខ្សែពួរខៀវ neutre ខ្សែពួរលឿងលាយបៃតងខ្សែម៉ាស់ដីដែលឃើញទេអាខ្សែពួរលឿងនោះខ្សែខ្សែពួរលឿងមួយបៃតងបៃតងណាអាហ្នឹងខ្សែម៉ាស់ដីបាទអាខ្សែពួរលឿងលឿងចេញចេញពួរលឿងលឿងអាហ្នឹងម៉ាស់ដីឯងអាហ្នឹងតជាងពីម៉ាស៊ីនណាពីម៉ាស៊ីនខ្លះគេទុកកន្ទុយយើងមកកន្ទុយអូមកថាខ្សែស្របតែមួយឯងតែក្នុងហ្នឹងមានបដូល3មានខ្សែមានពណ៌ត្នោតមួយពណ៌ខៀវមួយពណ៌លឿងមួយបាទអញ្ចឹងអាត្នោតហ្នឹងពណ៌ខ្សែខ្សែហ្វាខៀវពណ៌អូសំដៅខៀវខ្សែ neutre បាទខ្សែពណ៌លឿងលេខបៃតងខ្សែម៉ាស់ដីបាទអញ្ចឹងបើថាគេមានយើងតម៉ាស់ដីគេទៅបើអត់មានទេយើងកាត់ចោលទៅរុំស្គុតចោលទៅបាទនេះយើងតចូលភ្លើង direct មក បន្ទាប់មកដល់ខ្សែទៅនេះម្ដងអញ្ចឹងដូមីណូនេះមិនមិនប្រកបនៅក្នុងនេះណាអាចនៅមួយជាមួយអានេះបាទអាចនៅជាមួយខាងនេះប៉ុន្តែអានេះខ្លាចខ្ញុំគួរខ្ញុំគូឲ្យយើងមើលទៅកុំឲ្យយើងវែងអញ្ចឹងណាបាទណាអញ្ចឹងកន្លែងដូមីណូវាមានលេខ1លេខ2លេខ3គេចាំវាមានលេខ1លេខ2លេខ3តែនេះខ្ញុំថែមឲ្យថែមអក្សរ G ចឹង G នេះចាប់មួយតួចឹងលេខ1លេខ2លេខ3ហ្នឹងចំការគេដាក់ L N S L N អក្សរ C តាមម៉ាស៊ីនណាសិនខ្លះប៉ុន្តែយើងមិនបាច់ខ្វល់ទេយើងខ្វល់យើងយើងរាប់បណ្ដោយទី1ទី2ទី3បាទអានេះវាគ្នាដែរអានេះអក្សរអក្សរយើងរាប់ទី1ទី2ទី3បាទអញ្ចឹងទី1ទៅទី1ទី2ទៅទី2ទី3ទៅទី3ទី4នេះខ្សែម៉ាស់ដីទៅម៉ាស់ដីបាទខ្សែម៉ាស់ដីនេះរូបនេះបាទឲ្យតែមានបាទហើយបាទអញ្ចឹងខ្សែម៉ាស់ដីគឺរូបហ្នឹងគេច្រើននៅនៅចាប់តួបណ្ដោយចាប់តួមានសញ្ញាហ្នឹងសញ្ញាម៉ាស់ដីបាទហើយហើយអឺខ្សែលេខ1គេច្រើនខ្សែហ្វាខ្សែលេខ2ខ្សែនឺតខ្សែលេខ3ខ្សែទំនាក់ទំនងឬក៏យើងហៅខ្សែប៉ាសេបាទចាខ្សែហ្នឹងវាប៉ាសេទៅខ្សែនេះវាចិញ្ចឹមភ្លើងទៅទៅក្រោយខ្សែលេខ1 2ទៅទៅក្រោយហើយខ្សែលេខ3ហ្នឹងវាប៉ាសេឲ្យថាតើយើងចេញបើកពុបអានេះវាប៉ាសេទៅក្រោយវាដំណើរការចេញបិទពុបអានេះប៉ាសេទៅក្រោយវាបិទយើងចុចបញ្ចុះសីតុណ្ហភាពឬក៏តម្លើងសីតុណ្ហភាពអានេះវាអ្នកបញ្ជាឲ្យចឹងខ្សែនេះខ្សែអ្នកបញ្ជាបាទខ្សែនេះអ្នកបញ្ជាសញ្ញាចឹងខ្សែនេះខ្សែគេហៅខ្សែប៉ាសេឬក៏ communication បាទចឹងខ្សែលេខ1ខ្សែហ្វាខ្សែលេខ2ខ្សែ neutre ខ្សែលេខ3ខ្សែប៉ាសេខ្សែលេខ4នេះបើមានយើងតទេបើអត់មានទេយើងមិនតទេបាទអាហ្នឹងវាច្រើនអក្សរម៉ាក់ដីម៉ាក់ដីនេះរូបវាអញ្ចឹងណាបាទដែរឃើញទេអត់ដែរឃើញទេចាប់ចាប់តួវាគូសញ្ញានឹងដល់បាទគូសញ្ញានឹងដល់បាទចឹងណាអត់មានពិបាកទេមានប្រភពភ្លើងចូលចូលទៅមកខ្ញុំភ្លេចដាក់ disjoncteur ផង disjoncteur នេះដាក់ការពារម៉ាស៊ីនទី1ការពារម៉ាស៊ីនទី2នៅពេលដែលយើងត្រូវការដោះសម្អាតលាងសម្អាតឬក៏យើងជួសជុលមានត្រូវការបិទភ្លើងមែនទេបាទយើងមិនបាច់ចាំដើរទៅដល់បិទមកភ្លាក់ភ្លើងមេបិទទប់អស់មកផ្ទះមែនទេតែអស់មកផ្ទះយើងចង់លាងចង់អីអត់អត់កើតទេមែនទេបាទយូរបាទណាក៏យើងកាត់ផ្ដាច់ម៉ាស៊ីនអញ្ចឹងយើងត្រូវការថែម disjoncteur មួយត្រូវអញ្ចឹងយើងត្រូវថែមហ្មងបាទអញ្ចឹង disjoncteur នេះយើងអាចដាក់កន្លែង disjoncteur មេគេក៏បានយើងដាក់ចំម៉ាស៊ីននឹងក៏បានដាក់បណ្ណាក៏បានដែរឲ្យតែយើងរត់ទៅគួរស្រាប់ហើយស្រួលបិទបើកបាទយល់ល្អដាក់ឲ្យទៀបទៅស្រួលបិទបើកព្រោះដាក់ខ្ពស់ចាប់ម៉ាស៊ីនអីខ្លាចមានបញ្ហាទៅអាចយើងឡើងដាក់ចដោឡើងបិទបើកអីហ្នឹងណាបាទដាក់ទៀបទៅបាទតមកចូលមកហើយចេញពីក្បាលម៉ាស៊ីនអញ្ចឹងម៉ាស៊ីន inverter យើងចំណាំណាម៉ាស៊ីន inverter វាមានខ្សែ3ឬខ្សែ4ខ្សែទី1ខ្សែទី2ទី3អញ្ចឹងទៅខ្សែទី1ទី1ទី2ភ្លើងខ្សែទី3ខ្សែប៉ាសេបាទណាខ្សែទី4នេះខ្សែម៉ាស់ដីបាទម៉ាស់ដីនេះការពារចរន្តឆ្លង គ្រប់ម៉ាស៊ីនគេប្រើអាខមមិនគេบอกគេនេះ បាទអក្សរ G ឬក៏នេះគេចង់ឲ្យប្រើនិមិត្តសញ្ញានេះបាទហ្នឹងម៉ាស់ដីនេះម៉ាស់ដីបាទមានអីចង់ឆ្ងល់អត់អត់ទេអញ្ចឹង L មានន័យហ្វា N neutre G ម៉ាស់ដី C ខ្សែទំនាក់ទំនងបាទណា ព្រោះបើសិនជាអាម៉ាស៊ីននេះប្រើពីសំវិញយើងគេត្រូវប្រើអាតែប៉ាតនេះត្រូវប្រើពីពី5ទៅណា បាទលេខទឹកមិញបាទអញ្ចឹងឧមាថាម៉ាស៊ីននេះ2សេ2 PA មែនទេអញ្ចឹងទី1ភ្លើងចូលនេះប្រើខ្សែលេខប៉ុន្មាន វាមើលពីខ្សែរួចចូលពី បាទទាំងនេះទាំងនេះអញ្ចឹងភ្លើងចូលប្រើខ្សែលេខប៉ុន្មាន ពី ពីកន្លែងបាទ2.5មីលីម៉ែត្រឬក៏2.5ម៉ែត្រការ៉េបាទណានេះយើងទៅប្រើលេខប៉ុន្មានបាទអីពីរហ្នឹង 16 16នាទីអី តាមរឿង បាទ16 16ឬក៏20 16 16អី16ក៏16ហ្នឹងបាទ16នាទីហើយណា16នាទីអីបាទហើយខ្សែនេះយើងប្រើលេខប៉ុន្មាន 2.5ដែរអីបាទហើយអញ្ចឹងខ្សែនេះខ្សែទី1ទី2នេះយើងត្រូវការប្រើលេខ2.5បុកខ្សែលេខ3នេះខ្សែលេខ3នេះជាខ្សែសញ្ញា ចឹងយើងចង់ប្រើខ្សែធំក៏បានខ្សែតូចក៏បានអាហ្នឹងអត់ប្រកាន់ទេខ្សែលេខ3ណាបាទខ្សែប៉ាសេហ្នឹងអត់ប្រកាន់ទេយើងចង់ប្រើខ្សែលេខតូចក៏បានលេខធំក៏បានបើយល់ល្អយើងដាក់ឲ្យប៉ុនគ្នាទៅតែយ៉ាងខាងយើងអត់មានខ្សែទេយើងដាក់ខ្សែលេខ1លេខ1កន្លាយក៏បានដែរឬក៏0.5ក៏បានដែរអត់បញ្ហាខ្សែលេខ3នេះបាទជាទំនាក់ទំនងវាស្ដាំមុខនិងទៅក្រោយអញ្ចឹងវាអត់មានភ្លើងរត់ទេវាមានសញ្ញារត់ខ្សែហ្នឹងណាបាទអញ្ចឹងវាអត់ទៅការអឺទៅការភ្លើងរត់អត់ទៅការមានក្តៅខ្សែក្តៅអីទេបាទអត់អីទេបាទពេលលើកលែងតែខ្សែខ្សែលេខ1លេខ2នេះអញ្ចឹងខ្សែនេះជាខ្សែប្រភពភ្លើងខ្សែចិញ្ចឹមភ្លើងទៅឲ្យទៅក្រោយចុះបើអានេះយើងដាក់លេខ2កន្លះអានេះយើងដាក់លេខ1កន្លះកើតអត់កើតទេមែនទេវាក្តៅហីបាទវាក្តៅវាឆ្លងហើយមែនទេឆ្លងវាក្តៅក្តៅលុយលុយឆ្លងពិសេសឆេះបើឌីយើងទៅនេះលោតតន់អត់អីយើងទៅលោអត់តន់ឆេះបាទណាបាទបើយើងច្រឡំដាក់32អានេះឆេះអាលុយបាត់អានេះតន់លោតហ៎បើយើងដាក់លេខតូចតូចអមម៉ាស៊ីនពិសេសយើងដាក់លេខ10តែម៉ាស៊ីនវារ៉ាំឡើងដល់13អំពីពុកអានេះលោតបាត់មែនទេអញ្ចឹងបានយើងទៀតនេះដល់ឲ្យត្រូវកំហុសមុខកាត់ខ្សែយើងត្រូវដឹងនេះហ្នឹងទៅយើងត្រូវដឹងឲ្យតែយើងដឹងកម្លាំងខ្សែនេះបាទហើយម៉ាស៊ីនដូចគ្នាដែរកម្លាំងខ្សែនេះយើងដឹងមកពីអីមកពីអីគេបន្ទប់យើងមែនទេបាទអញ្ចឹងកម្លាំងខ្សែហ្នឹងយើងដឹងមកពីបន្ទប់យើងថាតើបន្ទប់យើងគួរដាក់ប្រមាណខ្សែបាទពេលយើងដឹងបន្ទប់ហើយយើងត្រូវដឹងខ្សែមុខកាត់ខ្សែទំហំឌីសុងតយកស្វាន់វាមែនទេបាទយកស្វាន់មានយកបុតយកបាញ់ទៅដាក់ម៉ាលីមែនទេបាទបើយើងចេះដាក់ដាក់ដាក់កាត់អត់អត់ទេមែនអាកុំចេះទេមានអីឆេះទៅខូចទៅមានអីឆ្ងល់អត់ម៉ាន់ទីហ៎11ហ៎ចុងយូរមានអីឆ្ងល់អត់ឆ្ងល់សួរ បាទ12ឡបាទប៉ុន្តែពីច្រើនគេដាក់តែមួយដោយសារគេសន្សំចៃលុយបាទដូចអានេះមួយ3ដុល្លារកន្លះអានោះមួយ5ដុល្លារអញ្ចឹងយើងដាក់មួយទៅចំណេញបាន2ដុល្លារឯងបើចំណេញ2ដុល្លារប៉ុន្តែពីច្រើនខ្ញុំវាចំណេញឲ្យដាក់2តែពីច្រើនគេយើងក៏មើលជាស្ដីអត់ដែរឃើញណាគេដាក់2ទេគេដាក់តែមួយទេបាទតែសំខាន់យើងដាក់ឲ្យត្រូវទៅដាក់ឲ្យត្រូវគឺឆ្លងទៅយើងបិទទោះបីយើងបិទអានេះក៏ដោយក៏មានភ្លើងចូលដែរណាបាទអ៊ំម៉ាស់ឲ្យយើងដាក់នេះអ៊ំម៉ាស់ថាភ្លើងមកដល់យ៉េហើយយើងដាក់ខាងនេះដាក់នេះខាងនេះបាទអញ្ចឹងបើយើងបិទបិទអានេះមិនផ្ដាច់មែនទេផ្ដាច់តែអាខ្សែនេះផ្ដាច់អត់តែភ្លើងអត់ទេមែនទេអញ្ចឹងភ្លើងវារត់មកដល់មែនទេជុំសិនមែនទេអញ្ចឹងវាបាច់តែខាងអត់ភ្លើងទេមែនទេបាទអញ្ចឹងពេលយើងទៅប៉ះអីទៅឆ្លងទួយទៅវាឆ្លាក់ដែរមែនទេបាទអញ្ចឹងយើងព្យាយាមធ្វើម៉េចយើងយកបិចភ្លើងយើងវាស់ឲ្យឃើញប្រភពភ្លើងចូលថាខ្សែមួយណាខ្សែនើតខ្សែហ្វាដើម្បីយើងដាក់នេះក្នុងទៅឲ្យត្រូវតែបើយើងដាក់ពីរពីរពេហើយយើងបិទម្ដងបិទទាំងពីរណាចឹងយើងអត់បារម្ភថាចង់វាមិនឆែតែយើងបិទឯងដឹងដឹងអស់ភ្លើង100%មែនទេបាទណាគឺយើងដាក់ពីរពេទៅល្អពីរពេបាទឃើញពីរអត់ឃើញអូក៏មានអីឆ្ងល់ទៀតអត់បាទអត់ឆ្ងល់ទេឆ្ងល់ហើយណាអត់យើងតខ្សែភ្លើងចេះណាដែលអ្នកភ្លើងចូលយើងចូលឌីសង្កមួយចូលទៅម៉ាស៊ីនហើយម៉ាស៊ីនហ្នឹងពេលខ្លះយើងអត់មានខ្សែគេអត់មានខ្សែភ្លើងឲ្យទេគឺយើងតចូល connector គេ connector ក៏ដូមីណូហ្នឹងគឺមានវាមានអក្សរអក្សរ LN ហ្នឹងទៅបាទណា LN នេះលេខ1លេខ2លេខ3ហ្នឹងទៅក៏ LN អីហ្នឹងទៅបាទណាតែបើបើពេលខ្លះមានពេលខ្លះមានអូមកថាមានមានខ្សែគេមកហើយខ្សែភ្លើងគេមកបីសរសៃចឹងនៅក្នុងហ្នឹងវាមានខ្សែខ្សែក្នុងហ្នឹង2 2 3ពួរអញ្ចឹងណាបាទចឹងយើងចំណាំកាលនេះដោយសារខ្ញុំអត់មាន first ពួរហ្នឹងយើងចំណាំខ្លួនឯងពួរត្នោតខ្សែហ្វាពួរជឿខ្សែនើតពួរលឿងខ្សែម៉ាស់ដីបាទចឹងបើថាផ្ទះគេមានម៉ាស់ដីយើងតទៅបើអត់មានទេយើងកាត់ចោលទៅកាត់ចោលរួមស្គុតទុកហ្នឹងទៅយើងតតែពីរសរសៃនេះបានហើយ ដល់ពីអាស័យនេះយើងតទៅចូលទៅបានហើយតាមសិនយើងដើរដើរបាទតើយើងបិទប៉ុណ្្នឹងបានហើយបិទបិទ។